ូលសិល្បៈ30ឆ្នាំនៅទីបំផុតអេនថងប្រសុំព្រមទទួលស្គាល់និងប្រគល់តំណែងនេះឲ្យយ៉ាយ៉ានៅក្នុងរង្វង់សិល្បៈថៃនូណាណូណាក៏សុទ្ធតែបានដឹងនិងទទួលស្គាល់ថាតារាសម្ដែងស្រីជួរមុខអេនថងប្រសុំគឺជារាជនីសិល្បៈនិងជាកម្ពុជាតារាស្រីថៃម្នាក់មានទេពកោសល្យសម្ដែងល្អប្រឡូកចូលសិល្បៈអស់រយៈពេល30ឆ្នាំតារាស្រីរូបនេះបានសាងនូវកិត្តិនាមល្បីល្បាញសុសសាយពេញក្នុងនិងក្រៅប្រទេសមិនត្រឹមតែជាកម្ពុជាតារាសម្ដែងក្នុងសិល្បៈថៃប៉ុណ្ណោះទេតារាស្រីរូបនេះក៏ជាសិទ្ធិនីព្រមទាំងជាអ្នកដឹកនាំរឿងដ៏ចំណានម្នាក់ក្នុងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃផងដែរកាលពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2022កន្លងទៅក្នុងសន្និសីទសារព័ត៌មានមួយតារាស្រីអេនក៏បានបង្ហាញចំណាប់អារម្មណ៍អួតសរសើរចំពោះតារាស្រីយ៉ាយ៉ាហើយថានាងនឹងប្រគល់តំណែងពាក្យថារាជនីសិល្បៈថៃនេះឲ្យទៅតារាសម្ដែងស្រីយ៉ាយ៉ាម្ដងហើយមូលហេតុនាងនិយាយបែបនេះក៏ព្រោះតែកន្លងមកនាងបានមើលឃើញពីសមត្ថភាពអត្តចរិតរបស់តារាស្រីយ៉ាយ៉ាជាមនុស្សមានទេពកោសល្យនិងសីលធម៌ល្អក្នុងនោះតារាស្រីរូបនេះក៏បានបន្តទៀតថាមិនមែនមានតែតារាស្រីយ៉ាយ៉ាម្នាក់ទេដែលមានទេពកោសល្យល្អគឺមានច្រើនទៀតក្នុងសិល្បៈថៃក៏ប៉ុន្តែតារាស្រីយ៉ាយ៉ាគឺជាតារាស្រីម្នាក់ដែលនាងស្និតព្រមទាំងស្គាល់ច្បាស់ជាងគេជំវិញការនិយាយបែបនេះពិតជាធ្វើឲ្យអ្នកកសែតនិងមហាជនក៏សម្ដែងការគាំទ្រដែរព្រោះថាតារាស្រីយ៉ាយ៉ាគឺជាតារាស្រីម្នាក់ពេញតែទេពកោសល្យមែនជាពិសេសជាតារាស្រីដែលមិនសូវមានរឿងអាស្រូវនឹងគេឡើយដូចនេះគេក៏អាចចាត់ទុកនាងជាកម្ពុជាតារានិងរាជនីសិល្បៈបានដែរពិតជាស័ក្តិសមណាស់